ប្រិមិត្តជាទីមេត្រីស្មានមិនដល់ទុំលាយអាចកំបាំងមួយរបស់បៃកភិមណានវីសាមកពីខេត្តសៀមរាបមុនដាក់ពាក្យចូលរួមប្រឡងខេមមូឌៀន Idol ចាចង់ដឹងថាតើអាចកំបាំងនោះគឺជាអ្វីឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីរាត្រីថ្ងៃទី5មិថុនា2022នេះក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4បានឈានដល់វគ្គ Jack Audition សប្តាហ៍ទី5ហើយដែលសប្តាហ៍នេះមានបេក្ខភាពជាច្រើនគួរឲ្យចាប់អារម្មណ៍ជាខ្លាំងជាមួយនឹងការបង្ហាញសមត្ថភាពរបស់ពួកគេសុទ្ធសឹងតែមានសម្លេងពីរោះអ្វីដែលគួរឲ្យចាប់អារម្មណ៍បេក្ខភាពមានឈ្មោះណានវីសាបានលើកយកបទចម្រៀងមួយបទមានចំណងជើងថាតើបងមានថ្ងៃនោះទេយកមកធ្វើការបកស្រាយដែលបេក្ខភាពរូបនេះពិតជាធ្វើបានល្អខ្លាំងសម្លេងពីរោះពោពេញដោយមនោសញ្ចេតនាបូករួមនឹងអត្ថន័យបទចម្រៀងបែបលួងលោមយ៉ាងព្រឺសម្បុរដោយអាចឆក់យកការសរសើរពីសំណាក់គណៈកម្មការពេញមាត់ថែមទាំងទទួលបានការឆ្លើយយេសព្រមគ្នាទាំង4ទៀតផងយ៉ាងណាមិញក្នុងសប្តាហ៍នេះផងដែរក្រោយពីកម្មវិធី Live ចប់ភ្លាមនៅលើបណ្ដាញសង្គម Facebook ក៏បានផ្ទុះការចែករំលែកប្រងព្រឹត្តពីសំណាក់មហាជនជាច្រើនជាពិសេសបណ្ដាអ្នកតាមដានកម្មវិធីមួយនេះក្រោយពីបានឃើញការបង្ហាញខ្លួននិងសមត្ថភាពរបស់បេក្ខភាពរូបនេះដែលមកពីខេត្តសៀមរាបមានឈ្មោះថាណានវីសាដែលឆក់យកការសរសើរជាខ្លាំងជាមួយនឹងសមត្ថភាពនៃការបកស្រាយចម្រៀងបានយ៉ាងពីរោះអមជាមួយនឹងរូបសម្បត្តិល្អថែមទៀតនោះស្របពេលជាមួយគ្នានេះផងដែរបើផ្ដោតលើការចាប់អារម្មណ៍ខ្លាំងចំពោះបេក្ខភាពរូបសង្ហានេះក្រៅពីទេពកុសលក្នុងវិស័យចម្រៀងដែលកំពុងឆក់បានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនតាមរយៈការចូលប្រឡងយកមិញនេះគេសង្កេតឃើញថាមុនចូលប្រឡងលោកមានអាជីពមួយនៅក្នុងវិស័យសិល្បៈដែរគឺលោកគឺជាអ្នកដើរបង្ហាញម៉ូដម្នាក់ដោយឃើញលេចមុខនៅក្នុងកម្មវិធី Fashion Show ជាច្រើនផងដែរដែលលោកសង្ហាមានសមត្ថភាពដងសិល្បៈពេញខ្លួនជូនពរឲ្យលោកជោគជ័យនៅក្នុងវិស័យមួយនេះចាក្រៅពីច្រៀងពីរោះសំឡេងផ្អែមលួងលោមហើយលោកក៏មានអាជីពគឺជាតារាបង្ហាញម៉ូដផងដែរដែលយើងឃើញហើយនេះគឺលោកបានដើរបង្ហាញម៉ូដយ៉ាងសង្ហាមែនទែននៅក្នុងកម្មវិធី Fashion Show ដ៏ធំមួយកាលពីប៉ុន្មានថ្ងៃមុននេះយើងឃើញថា Cambodian Idolចំពោះរដូវកាលនេះសុទ្ធតែជើងខ្លាំងតែម្ដងស្អាតស្អាតស្រស់សង្ហាជាមួយនឹងសម្លេងពីរោះមិនដឹងថាអ្នកណាគឺជាអ្នកអាចដណ្ដើមពានបាននោះទេបងប្អូនយើងមានតែរង់ចាំមើលទាំងអស់គ្នាអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលាStand tall, don't sweat it, I never back up I don't miss a thing, I regret it, I'm always learning You could call me academic, I'm always working Never been apathetic, that energy is like a poison Needs a man, a septic